បងខ្ញុំរៀននៅទីនេះថ្នាក់ទី1ដោយសារតែនៅទីនេះគ្រូអត់សូវបានបង្រៀនដិតដល់ម្ដាយរបស់ខ្ញុំបាននាំខ្ញុំទៅរៀនសាលាផ្សេងនេះគឺជារឿងរ៉ាវពិតនៃសាលាបឋមសិក្សាមួយនៅក្នុងភូមិទួលបេងឃុំក្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមសាលារៀននេះធ្លាប់ត្រូវបានគេបោះបង់ចោលដោយមិនអាឡោះអាល័យដោយសារតែមិនមានគ្រូបង្រៀនហើយមិនមានសិស្សចូលរៀនសាលាបឋមសិក្សាទួលបេងនេះពីមុន4 5ឆ្នាំមុនជាសាលាមួយដែលត្រូវគេបោះបង់ចោលដោយសាលានេះជាសាលាឆ្លងកាត់មានតែទី1និងទី2ដល់នៅក្នុងឆ្នាំ2011-12ហ្នឹងគឺវាអត់សិស្សហើយអត់គ្រូដល់អញ្ចឹងត្រូវបិទ2ឆ្នាំដល់2012-13ទើបយើងដំណើរការឡើងវិញនៅក្នុងគ្រាដែលបឋមសិក្សាទួលបេងកំពុងស្ថិតនៅក្នុងជីវភាពដ៏លំបាកបរិះម្នាក់នេះហើយគឺជាអ្នកមកជួយសង្គ្រោះទួលបេងឲ្យមានដង្ហើមឡើងវិញលោកសេងរីដែលបានមកកាន់តំណែងជានាយកសាលាបឋមសិក្សាមួយនេះនៅអំឡុងឆ្នាំ2012បានប្រឹងប្រែងដើរប្រម៉ែប្រមូលប្រកបប្រកាសដល់ប្រជាពលរដ្ឋក្នុងសហគមន៍ទួលបេងឲ្យចាប់ផ្ដើមបញ្ជូនកូនតូចៗមកចូលរៀនវិញពេលនោះហើយដែលបឋមសិក្សាទួលបេងចាប់ផ្ដើមមានដង្ហើមរស់ឡើងវិញបន្តិចម្ដងបន្តិចម្ដងចាប់ពីខ្ញុំចូល2012-13នឹងមកហ្នឹងខ្ញុំខិតខំជួយយកចិត្តទុកដាក់ជាមួយនឹងកូននៅក្នុងភូមិនេះធ្វើឲ្យសហគមន៍នៅក្នុងភូមិនឹងគាត់មានទំនុកចិត្តលើយើងដល់មានទំនុកចិត្តលើយើងគាត់ខំជួយប្រឹងប្រែងយើងគាត់ជួយជំរុញកូនគាត់ឲ្យមករៀនលោកគ្រូនឹងគាត់ចំហើរហឹងយើងមិននឹកស្មានដល់ថាបានប៉ុណ្ណឹងទេដល់ពេលលោកគ្រូគាត់ថាសហគមន៍នឹងចេះចូលរួមតើតើយើងជួយខ្លួនឯងខ្លះដល់ពេលអញ្ចឹងគាត់ប្រឹងនេះទៅបានគួយមិនលីមកជួយគាត់នឹងបានសាលានឹងមួយទៀតជាក់ស្ដែងណាស់ការខិតខំរបស់លោកនាយកពិតជាមិនឥតប្រយោជន៍នោះទេនៅក្នុងឆ្នាំ2016ក្រុមការងារមូលនិធិមេងលីជ័យគួចក៏បានយកអំណោយសប្បុរសធម៌ទៅចែកដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៃសាលាបឋមសិក្សាទួលបេងនោះបន្ទាប់មកដោយមើលឃើញពីភាពខ្វះខាតរបស់សាលារៀនមួយនេះមូលនិធិមេងលីជ័យគួចក៏បានបន្តពិនិត្យលទ្ធភាពជួយឧបត្ថម្ភបន្ថែមក្រោមគំនិតព្រួយផ្ដើមរបស់លោកអង្គញាវិជ្ជបណ្ឌិតគួចមេងលីមូលនិធិមេងលីជ័យគួចក៏បានសម្រេចជួយកសាងអគារសិក្សាថ្មីដែលមានពោះ2ជាន់ស្មើនឹង4បន្ទប់ព្រមទាំងកែសម្រួលនៅហេដ្ឋារចនាសម្ព័ន្ធក្នុងបរិវេណសាលារៀនឲ្យកាន់តែមានសោភ័ណភាពល្អលោកអញ្ញាគួយមីលីគាត់បានជួយធំធំដូចជាអាគារ2ជាន់នេះនៅខាងមុខនេះស្រាប់នេះហើយនឹងបេតុងទាំងអស់នៅក្នុងហ្នឹងនិយាយរួមទៅទាំងអស់តាំងពីសួនច្បារកែសម្រួលកន្លែងណាដែលវាមិនស្អាតចឹងតាំងពីលបងគ្រឹះក្រោមគ្រឹះអីហ្នឹងគាត់ជួយសម្រួលទាំងអស់ពេលដៃសភូនហ្នឹងគាត់បានចែកជាកង់ចែកជាកាដូជាសភៅជាអីក្មេងហ្នឹងគឺ120,000 ដុល្លារពីសាលារៀនដ៏កំសត់ក្លាយទៅជាសាលារៀនដ៏ស្រស់ស្អាតបឋមសិក្សាទួលបេងត្រូវបានប្ដូរឈ្មោះទៅជាសាលាបឋមសិក្សាគួចមីលីទួលបេងដោយប្រកាសលេខ872អយកប្រករបស់ក្រសួងអប់រំយុវជននិងកីឡានៅក្នុងឆ្នាំសិក្សា2016-2017នោះតែម្ដងអគារសិក្សានិងសមិទ្ធផលផ្សេងៗក៏ត្រូវបានសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការតាំងតែពីថ្ងៃទី27ខែមីនាឆ្នាំ2017មកម្ល៉េះ
ខ្ញុំត្រឡប់មកវិញដោយសារថាឃើញសាលានេះផ្លាច់ពីមុនឆ្ងាយឥឡូវវាស្អាតហើយអត់សូវមានសម្មាមទៅនាំគ្នាថែរក្សានាំគ្នាហឺសម្មាមរហូតទៅមានអាគារគ្រប់គ្រាន់មើលទៅកន្លែងស្រឡាញ់អីគេខ្លះនៅក្នុងសាលានោះមើលទៅចូលចិត្តអីគេចូលចិត្តការបង្រៀនព្រោះគាត់ពេលបង្រៀនមកវិជ្ជាសាស្ត្រគាត់ឲ្យយើងទៅពិសោធន៍ផ្ទាល់នៅកន្លែងតែនៅពេលសាលាស្អាតគ្រូបរៀនល្អយអារម្មណ៍កូនរៀនយ៉ាងម៉េចដែរសប្បាយចិត្តតាមកូនយល់យ៉ាងម៉េចដែរតាមកខ្ញុំយល់ថាល្អបានឲ្យខ្ញុំមករៀននៅទីនេះកូនចង់ឃើញសាលាស្អាតស្អាតហើយក្មេងរៀនឆ្លាតឆ្លាតចេះចេះទៀតវាសប្បាយចិត្តសប្បាយចិត្តចង់មករៀនការសិក្សាគូវាដូចថាចេះវាចង់ទៅមកសាលាទីនេះអូអនាម័យគូល្អគ្រូនៅទីនេះគូល្អសូមអរគុណដល់ក្រសួងអប់រំយុវជននិងកីឡាអរគុណដល់អង្គការសង្គមស៊ីវិលអរគុណដល់ប្រជាសហគមន៍អរគុណដល់លោកគ្រូអ្នកគ្រូហើយជាចុងក្រោយសូមជម្រាបសួរដល់លោកអញ្ញាហើយនឹងសូមអរគុណអរគុណដល់លោកអញ្ញាដែលបានជួយប្រឹងប្រែងធ្វើឲ្យសាលាគួយមីលីតួបេនេះមានមុខមានមាត់ខ្ញុំនៅទីនេះក៏ខំនឹងថែទាំរបស់លោកអញ្ញាដែលខំជួយទាំងអស់ហ្នឹងមិនឲ្យសាបសូន្យទេហើយឈ្មោះរបស់លោកអញ្ញាហ្នឹងក៏ផ្សព្វផ្សាយទូទាំងប្រទេសថាសាលារបស់គួយមីលីតួបេនេះជាសាលាមួយដែល3ដែលមានមុខមានមាត់នៅក្នុងក្រសួងអប់រំរបស់យើងខ្ញុំអារម្មណ៍ខ្ញុំអរគុណមែនទែនខ្ញុំអត់ដែលនឹកស្មានដល់ថាបានកន្លែងទីនេះនឹងមានកុំកានប៉ុណ្ណឹងទេអរគុណព្រោះថាมันមានអ្នកណាគេចេះតែឲ្យយើងលួយណាធ្លាក់ពីលើមេឃមកគេតែចេះតែឲ្យយើងប៉ុន្តែយើងប្រឹងប្រែងខ្លួនយើងដែរខ្ញុំចង់អរគុណគាត់ខ្លាំងណាស់ដោយសារតែគាត់បានជួយឧបត្ថម្ភសាលាខ្ញុំឲ្យមានការប្រែប្រួលច្រើនយ៉ាងនេះហើយខ្ញុំនឹងខិតខំរៀនសូត្រមិនឲ្យគាត់ខកបំណងឡើយ